ឧត្តមខៀវកញ្ញរិទ្ធសំពោធពិព័រអាគារបេតិកភណ្ឌដែលត្រូវគេមើលរំលងពិព័រអគារបេតិកភណ្ឌដែលត្រូវគេមើលរំលងដែលរៀបចំឡើងដោយក្រុមយុវជនគេហទំព័រ Facebook Amazing Cambodia សហការជាមួយផ្នែកពាក់ព័ន្ធទាំងរដ្ឋនិងឯកជនបានប្រារព្ធធ្វើពិធីសម្ពោធនៅល្ងាចថ្ងៃទី10ខែសីហាឆ្នាំ2019នាវិចិត្រសាលក្បាច់មជ្ឈមណ្ឌល Factory ភ្នំពេញក្រោមវត្តមានអញ្ជើញជាអធិបតីឯឧត្តមខៀវកញ្ញរិទ្ធរដ្ឋមន្ត្រីក្រសួងព័ត៌មានតាមការបញ្ជាក់របស់លោកស្រុនសុកមានស្ថាបនិកកម្មវិធីពិព័រអគារបេតិកភណ្ឌដែលត្រូវគេមើលរំលងនិងជាស្ថាបនិកទំព័រ Facebook Amazing Cambodia បានលើកឡើងថាក្នុងរយៈពេល10ឆ្នាំដែលលោកបង្កើត Facebook នេះឡើងដោយផ្ដោតសំខាន់លើការចែករំលែករូបភាពឯកសារស្រាវជ្រាវទាក់ទងទៅនឹងប្រវត្តិសាស្ត្រសិល្បៈវប្បធម៌ខ្មែរពីអតីតកាលក្រុមយុវជនរបស់ Facebook នេះបានរៀបចំជាព្រឹត្តិការណ៍នានាចំនួន3លើករួចមកហើយនិងទទួលបានការគាំទ្រច្រើនផងដែរលោកស្រុនសុកមានបានបញ្ជាក់ដែរថាក្នុងរយៈពេល10ឆ្នាំមកនេះលោកបានចោះស្រាវជ្រាវផ្ដិតយករូបភាពអគារបេតិកភណ្ឌដែលជាមជ្ឈដ្ឋានទូទៅមិនសូវស្គាល់ទូលំទូលាយរាប់រយកន្លែងស្ទើរតែគ្រប់ខេត្តរាជធានីរបស់កម្ពុជាមកបង្ហាញឲ្យកូនខ្មែរចំនួនក្រោយបានឃើញទាំងអស់គ្នាអ្នករៀបចំព្រឹត្តិការណ៍នេះបានបញ្ជាក់ដែរថាដំណើរការ2000នេះធ្វើឡើងក្នុងការឆ្លុះបញ្ចាំងអំពីគំនិតច្នៃប្រឌិតរបស់យុវជនសាមគ្គីភាពរវាងមនុស្សចាស់និងក្មេងជំនាន់ក្រោយសហការរវាងស្ថាប័នរដ្ឋនិងឯកជនការលើកកម្ពស់វិស័យស្រាវជ្រាវនៅកម្ពុជាបន្ទាប់ពីលោកហ៊ុនច័ន្ទសានជាវាគ្មិនក្នុងកម្មវិធីបានឡើងធ្វើបទបង្ហាញតាក់ទងទៅនឹងតម្លៃនៃអគារបេតិកភណ្ឌនិងការចាក់បញ្ចាំងនៅភាពយន្តឯកសារវីដេអូក្រោមចំណងជើងថាកម្ពុជាមុនឆ្នាំ0រួចមកឯឧត្តមខៀវកញ្ញារិទ្ធបានសម្ដែងការកោតសរសើរចំពោះលោកស្រុនសុកមានដែលបានចំណាយពេល10ឆ្នាំក្នុងការចោះសិក្សាស្រាវជ្រាវរចនាប័ទ្មរបស់ខ្មែរនិងបានថតរូបភាពអគារបេតិកភណ្ឌនានានៅក្នុងប្រទេសកម្ពុជាមកដាក់បង្ហាញជូនសាធារណជនបានឃើញទាំងអស់គ្នានាឱកាសនេះឯឧត្តមរដ្ឋមន្ត្រីបានលើកឡើងដែរថាបច្ចុប្បន្ននេះមិនងាយឃើញយុវជនខ្មែរចំណាយពេលវេលាធ្វើការងារដោយគ្មានលុយចូលបានឆាប់នោះទេប៉ុន្តែសម្រាប់យុវជនស្រុនសុកមានបានចំណាយពេលវេលា10ឆ្នាំដោយគ្មានចំណូលក្នុងការសិក្សាស្រាវជ្រាវអំពីរចនាប័ទ្មរបស់ខ្មែរពីសម័យមុនមកបង្ហាញឲ្យអ្នកជំនាន់ក្រោយបានដឹងថាបុព្វបុរសខ្មែរជំនាន់មុនមានទេពកោសល្យនិងស្នាដៃធំធំជាច្រើនពិសេសសំណង់ប្រវត្តិសាស្ត្រនានាត្រូវបានកសាងឡើងជាការកត់សម្គាល់ដែរថាព្រឹត្តិការណ៍នេះធ្វើឡើងក្នុងគោលបំណងដើម្បីផ្តល់ឱកាសដល់សាធារណជនជាតិនិងអន្តរជាតិជាពិសេសយុវជនកម្ពុជាជំនាន់ក្រោយបានសិក្សាឆ្វេងយល់អំពីទីតាំងអគារបេតិកភណ្ឌនៅតាមរាជធានីនិងបណ្ដាខេត្តនានាទូទាំងប្រទេសដែលមានតម្លៃខាងផ្នែកវប្បធម៌ប្រវត្តិសាស្ត្រប៉ុន្តែមិនសូវមានអ្នកស្គាល់និងចាប់អារម្មណ៍ពីមុនមកមិនត្រឹមតែប៉ុណ្ណោះពិព័រណ៍រូបថតនេះនឹងជួយបណ្ដុះស្មារតីជាតិនិយមអភិរក្សនិយមដល់ជនរួមជាតិខ្មែរទាំងអស់ឲ្យចេះថែរក្សាការពារអាគារទាំងនោះកុំឲ្យបាត់បង់ឬឲ្យមានផុសតាំងជារូបភាពឯកសារសម្រាប់បន្សល់ទុកដល់ក្មេងជំនាន់ក្រោយៗទៀតព្រមទាំងចូលរួមចំណែកផ្សព្វផ្សាយបេតិកភណ្ឌស្ថាបត្យកម្មដល់រុងរឿងដែលនៅសេសសល់ក្នុងប្រទេសកម្ពុជាឲ្យជនបរទេសគ្រប់ជាតិសាសន៍បានស្គាល់កាន់តែច្បាស់ដើម្បីលើកកម្ពស់កិត្យានុភាពជាតិស្របតាមយុទ្ធសាស្ត្ររបស់ប្រមុខរាជរដ្ឋាភិបាលមិនត្រឹមតែបានបង្ហាញនៅរបបកំហើយស្រាវជ្រាវទីតាំងអង្គការបេតិកភណ្ឌចំនួន50កន្លែងផ្សេងៗគ្នាប៉ុណ្ណោះទេ
ពិព័រណ៍នេះក៏ត្រូវបានរៀបចំឡើងដើម្បីជាវេទិកាមួយសម្រាប់បង្កើតមូលនិធិសប្បុរសធម៌ត្រួតត្រងគម្រោងបោះពុម្ពផ្សាយសៀវភៅអំពីស្ថាបត្យកម្មដែលប្រវត្តិសាស្ត្រចំនួន2ក្រោមចំណងជើងថាកម្ពុជាកន្លះសតវត្សមុននិងក្រោយនិងអតីតរោងភាពយន្តនៅភ្នំពេញដែលនឹងក្លាយជាឯកសារពហុភាសាដ៏សំខាន់ថ្មីសន្លាងមិនធ្លាប់មានសម្រាប់ទុកជាឯកសារលើពីនេះទៅទៀតក៏បំណងទី3នៃកម្មវិធីនេះគឺស្វែងរកជំនួយថវិកាសម្រាប់ឧបត្ថម្ភលោកតាប្រតិចារពាក្យចាប៉ីដែលមានឯកទេសនិទានរឿងល្ខោនបាសាក់ទោលមកពីខេត្តស្វាយរៀងធ្លាប់មានគេឈ្មោះប្រចាំតំបន់តាំងពីក្រោយឆ្នាំ1979រហូតមកដល់ពេលបច្ចុប្បន្នតកតងគម្រងនៃការបោះពុំសៀវភៅខាងលើនេះអាយឧត្តមរដ្ឋមន្ត្រីខៀវកញ្ញារិទ្ធសន្យាថានឹងជួយឲ្យបានចេញជាផ្លូវការដើម្បីទុកជាឯកសារប្រវត្តិសាស្ត្រផងដែរជាមួយនេះអាយឧត្តមក៏បានផ្ដល់ជាថវិកាចំនួន2លានរៀលដល់ក្រុម Amazing Cambodia និងក្រុមការងាររៀបចំពីពណ៌1លានរៀលក្រុមសិល្បៈចម្រុះ1លានរៀលផងដែរ